ខ្មែរមានសេចក្តីសោមនស្សនឹងមកជួនទស្សនិកជននៅកំណាចច្បាប់ប្រុសដែលជាស្នាដៃនិពន្ធរបស់បណ្ឌិតម៉ឺនម៉ៃសូមទស្សនិកជនមេត្តាស្ដាប់និងទស្សនាការដកស្រង់នឹងសូត្រកំណាចនៃភាកប្រាំដូចតទៅ សម្រាប់ការតាមដាននិងទស្សនាការដកស្រង់កំណត់ច្បាប់ប្រុសក្នុងសប្តាហ៍នេះសូមរង់ចាំតាមដានភាពបន្តនៅសប្តាហ៍ក្រោយសូមអរគុណ